បន្តបន្តឥឡូវទៅខេត្តកំពតបាទពិធីបើកកិច្ចប្រជុំពេញអង្គរបស់ក្រមការងារយុវជនគណៈបកប្រជាជនកម្ពុជាខេត្តកំពតនៅព្រឹកថ្ងៃទី29ខែធ្នូឆ្នាំ2016នេះមានកិច្ចបើកកិច្ចប្រជុំពេញអង្គរបស់ក្រមការងារយុវជនគណៈបកប្រជាជនកម្ពុជាខេត្តកំពតក្រោមអធិបតីភាពរបស់អាយអាដាមផុនសាពេជ្រសមាជិកក្រុមការងារយុវជនថ្នាក់កណ្ដាលនិងជាប្រធានក្រុមការងារយុវជនខេត្តកំពតជាមួយគ្នានោះដែរក៏បានអញ្ជើញចូលរួមអមគណៈអធិបតីរួមមានវត្តមានរបស់អាដាមណៃគង់អនុប្រធានក្រុមការងារយុវជនខេត្តកំពតព្រមទាំងវត្តមានអស់លោកលោកស្រីដែលជាថ្នាក់ដឹកនាំក្រុមយុវជនតាមបណ្ដាស្រុកនានានៅក្នុងខេត្តកំពតទាំងអស់ថ្លែងក្នុងឱកាសនោះផងដែរអាដាមផុនសាពេជ្រសមាជិកក្រុមប្រឹក្សាការងារថ្នាក់កណ្ដាលនិងជាប្រធានក្រុមការងារយុវជនខេត្តកំពតបានមានប្រសាសន៍ទៅកាន់សមាជិកសមាជិកាថ្នាក់ដឹកនាំក្រុមការងារយុវជនតាមមូលដ្ឋានទាំង8ស្រុកក្នុងក្រុងដោយមានសារសំខាន់សំខាន់ទាំង12ចំណុចដែលតម្រូវឲ្យក្រុមការងារយុវជនរបស់យើងទាំងអស់ត្រូវតែអនុវត្តការងារនិងចោះជួយទៅតាមមូលដ្ឋានផ្សេងៗដូចជាការងារវិស្វធម៌ជួយចាក់ជូរៀនជនពិការជាពិសេសនោះបងប្អូនយុវជនតាមមូលដ្ឋានមិនទាន់យល់ដឹងនៅសុខសន្តិភាពអាដាមបានតថាសុខសន្តិភាពនៃការឡើងគឺឲ្យមានការសាមគ្គីនិងប្រមូលផ្ដុំមនុស្សឲ្យយល់ដឹងនៅច្បាប់ចេះគោរពច្បាប់ត្រូវចេះស្រឡាញ់ជាតិសាសន៍ខ្លួនឯងក្នុងនោះក្រុមយុវជនយើងត្រូវចេះជួយប្រជាពលរដ្ឋតាមមូលដ្ឋានរបស់ខ្លួនឲ្យទាន់ពេលវេលាឆ្លៀតក្នុងឱកាសនោះដែរក្រុមយុវជនខេត្តកំពតក៏មានលោកវិជ្ជបណ្ឌិតឧបធីដែលជាសមាគមក្រុមគ្រូពេទ្យស្ម័គ្រចិត្តដែលចូលលើគោលការណ៍ខ្ពស់គឺគុណធម៌សមត្ថភាពបានចូលរួមបម្រើការងារផ្សេងផ្សេងនៅក្នុងក្រុមការងារយុវជនខេត្តកំពតផងដែរប៉ុន្តែបណ្ដាក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តរបស់ក្រុមយុវជនខេត្តដែលមានអាដាមផុនសាពេជ្រជាប្រធានក្រុមការងារនោះនៅថ្ងៃខាងមុខនឹងត្រូវចុះតាមមូលដ្ឋាននានាក្នុងខេត្តកំពតដើម្បីជួយការងារមនុស្សធម៌ដូចជាផ្ដល់ការនៅការពិនិត្យអំជាបាលជំងឺជូនបងប្អូនប្រជាពលរដ្ឋដែលអត់កត់ថ្លៃទេបាទចំពោះខេត្តកំពតណាបាទជារឿងមួយដែលល្អដែលខ្ញុំនឹកឃើញនៅចំណុចមួយបងមិនយើខ្ញុំគិតថាបាទគឺជាចំណុចល្អតែម្ដងខ្លួនឯងចេះបាទការពារខ្លួនឯងបាទយើងឧទាហរណ៍មើលនៅក្នុងឃុំកមួយបើសិនជាមានបាទយុវជនស្ម័គ្រចិត្តបងណាដែលថាប្រជាការពារភូមិគាត់រឹងមាំបាទមុតមាំទៅលើរឿងគ្រឿងញៀនបាទរឿងសង្គមខ្ញុំជឿថាក្នុងភូមិរបស់គាត់នឹងច្បាស់ជាគ្មានគ្រឿងញៀនអាចចូលបានទេបាទអញ្ចឹងយើងក៏អរគុណដល់អាដាមផុនសាពេជ្រទៅបាទដែលលោកបានខិតខំគីកោប្រមូលក្រុមការងាររបស់អាដាមទៅជួយប្រជាពលរដ្ឋបាទអញ្ចឹងចូលគ្រប់ឃុំគ្រប់កន្លែងនេះទៅប្រជាពលរដ្ឋគាត់កាន់តែចេះទៀតណាបាទបញ្ហាសុខភាពបញ្ហាអនាម័យខ្លួនប្រាណរបស់គាត់និងការរស់នៅប្រកបដោយអាហារការចេះស្រឡាញ់គ្នាណាគឺល្អបាទសង្ឃឹមថានឹងមានការចុះបន្តទៅទៀតទៅតាមបណ្ដាភូមិឃុំផ្សេងផ្សេងអញ្ចឹងលោករតនាបាទបាទអរគុណប៉ុណ្ណឹងហើយអស់ប៉ុណ្ណឹងបាទអញ្ចឹងជូន